ចៅជូចៅជូហើយចៅឯងប្រញាប់ទៅណាមានកាអីក្រែងថាចង់សម្រាកអីលោកយាយខ្ញុំប្រញាប់ទៅក្រៅឥឡូវនេះខ្ញុំប្រញាប់ណាប្រញាប់ទៅណាមានកាអីមានកាអីគឺហាចៅប្រញាប់ទៅណាThank you.
នីស័យនីស័យនីស័យអូនខាងក្នុងទេនីស័យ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 បងមកដល់ហើយនីស័យអូននៅត្រង់ណាបងជូហេតុអីក៏បងមករកអូនទៀតហើយអូនក៏បងតែព្យាយាមមកផ្លិចបងណាមិនអាចទេខ្ញុំមិនអាចជប់កែបានទេការស្នេហ៍ដែលខ្ញុំមានចំពោះគេគឺជាការនាំតបខ្ញុំមិនជាប់បងទេក៏មករកខ្ញុំអីនីស័យអត់ទេមិនអាចឲ្យពួកគេជួបគ្នាបានទេនីស័យត្រូវតែធ្វើអ្វីម្យ៉ាងនីស័យយូរមកហើយទេនីស័យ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 អូនលឺបងហើយទេបងដឹងថាអូនប្រកាសជានៅទីនេះបានលឺសម្ដីបងហើយអូនអូនជួយឆ្លើយតបបងវិញផងនីស័យបងដឹងអូនណាបើអូនលឺសម្ដីបងហើយអូនអូនជួយឆ្លើយតបបងវិញផងនីស័យអូនមានឮទេបងដឹងអូនណាបងអាចខ្វះអូនបានទេបងត្រូវការអូននីស័យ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 លឺបងហើយទេអ្នកណានឹងគឺយើងលោកកាម្ចាស់ទឹកម្ចាស់ដីមករកអីនេះអត់បានមករកអីទេនេះជាទឹកដីរបស់ខ្ញុំអ្នកណាចង់ធ្វើអ្វីត្រូវតែឆ្លងកាត់ខ្ញុំសិនខ្ញុំមិនបានមករកលោកតាទេតែទេពធីតាកូឡាបកំពុងតែដើរលើផ្លូវខុសហើយ
ប្រយ័ត្នឋានលើដឹងនឹងត្រូវទទួលពីនៃណាខ្ញុំមិនបានធ្វើអីខុសទេមិនក៏និយាយថាខ្លួនឯងមិនបានខុសគិតចង់មកបាយបបាក់គេមែនទេតើតាមមកបាយបបាក់គេដល់ពេលណាទៀតទៅរឿងរបស់ជាតិមុនត្រូវបានចប់ហើយជាតិនេះគឺជាជាតិថ្មីខំសាងបុណ្យសាងទឹកចិត្តឲ្យសមនឹងតំណែងទេពធីតាទៅខ្ញុំមិនបានបំបាច់បំបាក់គេទេខ្ញុំកំពុងតែជួយពួកគេលោកតាម្ចាស់ទៅម្ចាស់ដៃក៏ដឹងដែរមែនទេថាពួកគេមិនអាចស្រឡាញ់គ្នាបានទេតែបដានឹងមនុស្សធ្វើមិនអាចមានស្នេហាជាមួយគ្នាកើតទៅកើតឬមិនកើតជារឿងរបស់ពួកគេនេះជាច្បាប់ធម្មជាតិទុកឲ្យច្បាប់ឋានលើចាត់ចែងទៅចុះយើងជាអ្នកក្រៅឃើញគេនឹកគ្នាវេទនាបែបនេះយើងមិនបាច់ជួយតែក៏មិនបាច់ទៅបំបាយបបាក់គេព្រៃតែនីវា CNE អត់ទេខ្ញុំមិនអាចមិនអាចឲ្យគេជួបខ្ញុំបានទេអត់ទេនីសៃនីសៃនីសៃបងសន្យាមិនថាជាតិនេះឬក៏ជាតិណាបងនៅតាមរកអូនឲ្យទាល់តែឃើញបងស្រឡាញ់អូនគ្រប់គ្រប់ជាតិបងជាអ្នកសន្យាបងត្រូវតែគោរពពាក្យសន្យាចុះបើជាតិក្រោយពួកយើងជួបគ្នាអូនមិនស្គាល់បងតើបងនឹងត្រូវធ្វើយ៉ាងណាបងនឹងរកគ្រប់វិធីសាស្ត្រដើម្បីអូនបានស្គាល់ហើយចង់ចាំថាជាតិនេះពួកយើងស្រឡាញ់គ្នាខ្លាំងយ៉ាងណាក្តីសុខរបស់អូនគឺការដែលរស់នៅក្បែរបងបាត់ថ្ងៃណាមួយគ្មានបងនោះស្មើនឹងការដែលអូនគ្មានក្តីសុខបងក៏ដូចគ្នាបានគ្មានអូនគឺគ្មានខ្យល់ដង្ហើមសន្យាណាថាមានរឿងអ្វីកើតហើយយើងមិនត្រូវចាំគ្នាទេណា
នស្រឡាញ់កូនគ្មានម្ដាយណាចង់ឲ្យកូនធ្លាក់អ្នកនោះម៉ែធ្លាប់ក្មេងហើយម៉ែក៏ធ្លាប់ជាមនុស្សចាស់ម៉ែគ្រាន់តែកលិចមកឆ្វាត់ម៉ែដឹងថាមនុស្សណាមានអនាគតហើយបែបណាខ្លះឯងមិនអាចធ្វើឲ្យអារម្មណ៍មួយឆាយមួយពេលរបស់ឯងឲ្យស្នេហារបស់ឯងមកគ្រប់គ្រងឯងបានទេម៉ែប្រកាសឯងហូរឈាមទាំងផ្លុកហើយម៉ែក៏មិនបណ្ដោយឲ្យកម្លាំងញើសឈាមរបស់ម៉ែនេះខ្លាចជាអសារបងព្រោះតែមនុស្សប្រុសមកពីណានោះក៏មិនដឹងហើយមិនឲ្យមកបំផ្លាញអនាគតកូនស្រីរបស់ម៉ែនោះទេស្ងួនឯងស្ដាប់ឲ្យច្បាស់គេម្នាក់នោះមិនសមជាអនាគតប្តីរបស់ឯងទេប្តីរបស់ឯងណាត្រូវសមជាកូនអ្នកច្បាយខេតកូនរបស់សិទ្ធីកូនរបស់ជនដែលល្បីមានមុខមានមាត់ហើយឯងនេះមិនខ្វះទេអ្នកដែលចូលស្ដីដណ្ដឹងត្រូវតែដកពីឯងទៅតែបានឯងហាមចេញពីបន្ទប់នេះដាច់ខាតបើសិនជាឯងមិនស្ដាប់ពាក្យរបស់ម៉ែទេឯងនឹងដឹងហើយថាឯងនឹងជួបអ្វីមួយនោះទោះបីឯងជាកូនរបស់យើងក៏យើងត្រូវតែច្រាំឯងដែរហើយបើសិនជាឯងចង់បោះបង់អនាគតដ៏ល្អនោះយើងសុខចិត្តឈឺចាក់សុខចិត្តហូរទឹកភ្នែកក៏មិនព្រមឲ្យកូនរបស់យើងនេះឈឺចាប់ក្រៀមក្រំអស់មួយជីវិតនោះដែរឯងស្ដាប់យល់ទេតារៀនត្រឡប់មកវិញបងមានសមត្ថភាពចូលស្ដីដណ្ដឹងស្ងួនដើម្បីកុំឲ្យនារីរបស់ស្ងួនចំទាស់នឹងស្នេហារបស់យើងបងអើយស្ងួននៅរងចាំបងឯងនៅទីចាំរហូតតតែបងឯងត្រឡប់មកវិញស្ងួនកុំធ្វើឲ្យនារីពិបាកចិត្តនារីរបស់អូនគាត់ស្រឡាញ់អូនខ្លាំងណាស់ហើយបងក៏ស្រឡាញ់ស្ងួនដូចគ្នាបងសន្យាបងនឹងធ្វើជាកូនប្រុសម្នាក់ដ៏រឹងមាំមិនឲ្យអ្នកម៉ែគាត់អស់សង្ឃឹមក្នុងការផ្ញើស្ងួនមកលើបងទេទៅរៀនណែអញគិតថាឯងនឹងរៀនបានដល់ណាយើងនឹងឲ្យឯងស្គាល់ឆ្នាំខ្លាំងមុននឹងឯងចូលមកស្ដីនឹងដឹងកូនយើងអញកុំសម័យមនុស្សដូចឯងទោះបីជារៀនដល់ណាក៏គ្មានថ្ងៃដែលយើងលើកកូននឹងឯងដែរឯងមិនអាចកែចិត្តដែលយើងស្អប់ចំពោះឯងបានឡើយឯងកុំពុះក្រអៅទៅភ្លើងបង
បងតើហានាស្ងួនស្មានជីវិនរស់រវើងព្រេងរបស់អកោស្មិចផ្ដល់ភាពទុកចិត្តជានិច្ចជាឧត្តមភាពដ៏ល្អឯងOrchide Villa The Botanic City Urban Living in a Botanic Garden បើគម្របអាដេឈ្នះអូស្ទែអាដេឆ្ងាញ់ចែកច្រើនចែកពឹតពឹតប៉ាល់ប៉ាល់ប៉ាល់ដែនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ណាំលៀបគុណភាពល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្អាតដូចចិត្តបាល់តាំងទុំស្ដាងផ្ទុកសំណាមស្ងួតល្អកែនស្បើឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019ជួយស្បែកស្បាយសនិងចែងចាំងក្នុងរយៈពេល7ថ្ងៃជួយស៊ីជួយស៊ីប្រើតែនីវៀ CNE ពិសាគ្រឿងស្រវឹងសូមកុំបាក់បោកបានដល់អេកស្ត្រាមានអនុភាពបន្ធូរការឈឺចាប់ដល់ទៅ 37% ខ្លាំងជាងប៉ារ៉ាសេតាមុលធម្មតាទុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសាដោយការទទួលខុសត្រូវអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេពិសាដោយការទទួលខុសត្រូវឆ្លាញ់ទេម្ដងហើយម្ដងទៀតហេតុអីក៏បងអាចនឹងតែមិនជឿសម្ដីរបស់បងបើបងអាចឆ្លាញ់ណាស់បងអាចមិនទៅជាបែបនេះទេបងអាចតាំងចិត្តខ្ពស់ណាស់ដើម្បីស្លូតែម្ដាយរបស់ស្លូមិនលើកលែងឲ្យបងអាចនោះឡើយស្ងួន
ស្ងួនស្ងួនបងអីនេះនេះបងនៅមិនទាន់ស្រុកខ្លួនទេណានេះបងគិតចាំទៅណាណោស្ងួនស្ងួនស្ងួននៅណាបងចង់ជប់ស្ងួនស្រឡាញ់គ្នាខ្លាំងណាស់មែនទេមករំលងការជួយចាំរបស់ខ្ញុំទាំងដែលខ្ញុំនៅចំពោះមុខរបស់បងមិនអីទេខ្ញុំនៅបំពេញបំណងបងនឹងចាំជួបបងឯងនៅទីនេះពេលនេះគេប្រហែលជានៅក្នុងច្រកខាងក្នុងហើយព្រោះគេខ្លាចម្ដាយរបស់គេតាមមកឃើញបងឯងប្រញាប់ចុះទៅជួបស្មុនទៅបើរកផ្លែនេះមិនឃើញក៏ទៅរកផ្លែនោះរករហូតដល់តែឃើញទៅព្រោះស្មុនគេបានប្រាប់ច្បាស់ណាស់ថាបើមិនបានជួបបងឯងទេគេមិនអាចចេញពីល្អាងនេះបានជាដាច់ខាតគេមិនអាចទៅរៀបការជាមួយអ្នកណាចោលបងឯងតាមពាក្យម្ដាយរបស់គេបង្ខំបានទេបងអីប្រញាប់ចុះទៅរកស្មុនទេណាបាទស្ងួនស្ងួននៅខាងក្នុងមែនទេស្ងួនតែចុះហើយនៅក្នុងល្អនេះរហូតអស់មួយជីវិតបងឯងមិនជ្រើសយកខ្ញុំបងឯងក៏គ្មានថ្ងៃជួបស្មុនបានដូចគ្នាស្ងួនឬបងហៅទៅស្ងួនស្ងួនស្ងួនលីបងហើយទេស្ងួនស្ងួនលីបងហើយទេស្ងួនស្ងួនស្ងួនលីបងហើយទេស្ងួនស្ងួនណាអូស្ងួនស្ងួនស្ងួនHmm.
ស្ងួនអូលីវហៅតែស្ងួនព្រេងទុំខ្ញុំអោយអាយកាមនុស្សស្ងួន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 កូនស្រីម៉ែម៉ែជាប់បង្ខំឲ្យកូនរៀបការជាមួយនឹងអ្នកណាទៀតហើយតែកូនចេញទៅហូបអាហារទៅណាកូនមិនអាចដឹងអត់អាហារធ្វើបាបខ្លួនឯងបែបនេះទេបើខ្ញុំប្រំញ៉ាំអាហារបានន័យថាខ្ញុំនៅរស់បើខ្ញុំនៅរស់មិនឲ្យខ្ញុំចាំបងឯងឲ្យខ្ញុំចាំរហូតដល់តែបងឯងត្រឡប់មកវិញបានទេបានកូនស្លាញ់គ្នាតាំងពីជាតិនេះហេតុអីក៏ជាតិនេះ
ជាប្តីប្រពន្ធនឹងគ្នាទៅអូនសុំទោសស្នេហារបស់អូនគឺជាកំហុសដាក់ទោសឲ្យបងវេទនីទីនោះ